បងប្អូនទាំងអស់គ្នានេះមកដល់ហើយមកដល់ណែទឹកធ្លាក់ហើយបងអូននេះកំពុងតែមកដល់ទឹកធ្លាក់ហើយនេះទេសភាពគេស្រស់ស្រាយបងប្អូនអើយតិចភ្នែកជាមានន័យមានអារម្មណ៍ថាដែលយើងធ្វើការហត់ហត់ច្រើនឆ្នាំច្រើនខែបងប្អូនដល់ពេលយើងយូរៗបានមកឃើញចេះម្ដងបែបថាសប្បាយចិត្តបែបថាស្រស់ស្រាយហ៎បងប្អូននេះ ទេសភាពស្អាតបងអូនអើយនេះឃើញអត់បងអូននោះតកែខ្ញុំលេងនៅក្រោមហើយខ្ញុំនុយលើបងប្អូនខ្ញុំនុយលើនេះខាងនោះจะមានទឹកធ្លាក់ទឹកធ្លាក់តែវាឆ្ងាយពេកបងប្អូនខ្ញុំដើរអត់ទាន់ដល់ទេបងប្អូនមកលេងទឹកធ្លាក់មួយគ្នាបងប្អូន យូរយូរបានដើមម្ដងបងអូនអើយសូមដាក់វីដេអូដាក់រួយអស់ដៃម្ដងណាបងអូនកុំអាល់ធុញខ្ញុំនើយូរយូរម្ដងទេ ងាយអត់ដើរទេបងអូនអើយ នេះតិចភ្នែកចង់អអើយបងប្អូនអើយត្រូវភ្លេងផងអីផង ស្អាតណាស់បងប្អូន ចាអរគុណច្រើនបងអូនអរគុណច្រើនដែលបងប្អូន ជួយមើលវីដេអូខ្ញុំឬក៏ជួយ comment រូបថតឲ្យខ្ញុំរូបភាពឲ្យខ្ញុំវីដេអូឲ្យខ្ញុំអរគុណច្រើនសូមជូនពរឲ្យបងប្អូនរស់ស៊ីមានបានសុខសប្បាយទាំងអស់គ្នាបងអូន។